ក្រុមបាតុនារីអាយុក្រោម19ឆ្នាំអុយ19បានចេញដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ីហើយនៅយប់ថ្ងៃទី2រំលងអធ្រាត្រឈានចូលដល់ថ្ងៃទី3ខែកក្កដាឆ្នាំ2023នេះដើម្បីចូលរួមនៅក្នុងការប្រកួត ເປັນរង្វាន់បាល់ទាត់ជើងឯកអាស៊ីអាគ្នេយ៍នារីអាយុក្រោម19ឆ្នាំឆ្នាំ2023 AFF U19 Women Championship ឆ្នាំ2023សម្រាប់ការប្រកួតនៃពានរង្វាន់បាល់ទាត់នារីក្រោម19ឆ្នាំនៅប្រទេសឥណ្ឌូនេស៊ីដែលត្រូវចាប់ដើមប្រកួតនៅថ្ងៃទី5ដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2023ធ្លាប់ប្រាប់អំឡុងពេលវឹកហាត់កាលពីថ្មីថ្មីនេះលោកប្រាក់វុធីមានប្រសាសន៍ថាការប្រមូលផ្តុំវឹកហាត់ក្រុមនារីនេះមានរយៈពេល ពីសប្តាហ៍នឹងមានការរៀបចំប្រកួតមិត្តភាពកម្ដៅសាច់ដុំចំនួន2ប្រកួតដើម្បីเตรียม AFF U-19 Women Championship ឆ្នាំ2023នៅប្រទេសឥណ្ឌូនេស៊ីក្រុមបង្គោលនេះបាននិយាយថាក្រុមបាត់ដនារីអាចនឹងប្រជែងយកជិះឬក៏ប្រជែងស្មើភាពបានជាមួយនឹងបណ្ដាប្រទេសផ្សេងផ្សេងទៀតបានជាពិសេសជាមួយតែក្រុមស្ថិតក្នុង Pool A ជាមួយគ្នាដូចជាក្រុមឡាវឥណ្ឌូនេស៊ីសហបូរីនិងទីម័រខាងកើត ល្បាប់បញ្ជាក់ថាសម្រាប់កម្ពុជាដែលស្ថិតនៅក្នុងពូល A មានអំណោយផលមួយដលល្អនេះដោយជឿជាក់និងដាក់ប្រដីរ្បងទៅលើក្រុមនារីកម្ពុជានឹងអាចឆ្លងផុតពីការប្រកួតវគ្គជំរុះនៅក្នុងពូលក្រុមបង្គោលរូបនេះបានបង្ហាញពីការបដិញ្ញាចិត្តយ៉ាងខ្ពស់ស្មារតីរបស់ក្រុមនារីកម្ពុជាមានឆន្ទៈមោះមុតនៅក្នុងការប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីធ្វើយ៉ាងណាឲ្យក្រុមកម្ពុជាបានឆ្លងផុតទៅកាន់វគ្គចតពូលឲ្យឡើងទៅវគ្គបន្តទៀត សោមម្ចាស់ផងដែរថាអុយ19នារីកម្ពុជាក្រុមការដឹកនាំពីគ្រូបង្គុលជម្រើសជាតិលោកប្រាវុធីបានសម្ម្រឹកសំរងបញ្ជីប៉ែកភិបចុងក្រោយចំនួន23អ្នកនៃស្ថិតក្នុងពូល A ជាមួយនឹងក្រុមម្ចាស់ផ្ទះអេនដូនេស៊ីឡាវសង្ហបុរីនិងទីម៉័រខាងកើតគណៈពូល B រូមីនក្រមវៀតណាមម៉ាឡេស៊ីសង្ហបុរីរីអេពូល C មៀនថៃមីយ៉ាន់ម៉ានិងហ្វីលីពីន